កអសាទរពួកអនុសាវរីយ៍លើកទី74ថ្ងៃកំណើតកងកម្លាំងនគរបាលជាតិកម្ពុជានាពេលនេះសូមគោរពនៅព្រឹកថ្ងៃប្រហោះ13កើតខែពិសាខឆ្នាំកុលឯកសារពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី16ខែឧសភាឆ្នាំ2019នេះសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃតំណាងដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីជួរហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញជាអធិបតីពិធីរំលឹកខួបអនុស្សាវរីយ៍លើកទី74ថ្ងៃកំណើតនគរបាលជាតិកម្ពុជា16ឧសភាឆ្នាំ1945 16ឧសភាឆ្នាំ2019ស្ថិតក្នុងទិវាដ៏ប្រសើរថ្លៃថ្លានេះសម្តេចក្រឡាហោមសខេងក្នុងនាមសម្តេចនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនិងកោតសរសើរដោយស្មោះចំពោះកម្លាំងនគរបាលជាតិគ្រប់ជំនាន់ដែលបានធ្វើពលីកម្មគ្រប់បែបយ៉ាងក្នុងការបំពេញកាតព្វកិច្ចប្រកបដោយសេចក្តីអង់អាចក្លាហាននិងមានការទទួលខុសត្រូវខ្ពស់ដើម្បីការពារឯករាជ្យអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីបន្ថែមពីនេះសម្តេចក្រឡាហោមសខេងបានសម្ដែងការកោតសរសើរកម្លាំងនគរបាលជាតិអំពីការរក្សាបាននូវសន្តិភាពស្ថិរភាពនយោបាយបញ្ជាបាននៅអំពើភេរវកម្មបង្ការទប់ស្កាត់និងបង្ក្រាបទាន់ពេលវេលានៅឧក្រិដ្ឋកម្មឆ្លងដែនប្រឆាំងទប់ស្កាត់ឧបាយកលសកម្មភាពរបស់ពួកបច្ចាមិត្តគ្រប់ប្រភេទដែលបានបំផុសចលនាបង្កើតក្រុមប្រដាប់អាវុធខុសច្បាប់និងធ្វើបដិវត្តពណ៌ប៉ុនប៉ងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់សម្តេចក្រឡាហោមសខេងបានបង្ហាញការកត់សម្គាល់ថាកងកម្លាំងនគរបាលជាតិបានតស៊ូជំនះគ្រប់ឧបសគ្គនិងការលំបាកគ្រប់បែបយ៉ាងទាំងអស់ដោយបានលះបង់ពេលវេលាកម្លាំងកាយចិត្តរួមទាំងអាយុជីវិតដើម្បីប្រយុទ្ធប្រឆាំងបទល្មើសព្រហ្មទណ្ឌគ្រប់ប្រភេទសម្ដៅការពារអាយុជីវិតទ្រព្យសម្បត្តិប្រជាពលរដ្ឋនិងសាធារណៈបង្កើតបាននូវបរិយាកាសប្រកបដោយភាពកក់ក្តៅក្នុងសង្គមនិងប្រទេសជាតិទាំងមូលសម្តេចក្រឡាហោមបានមានប្រសាសន៍ទៀតថាជោគជ័យនិងសមិទ្ធផលនយោបាយសង្គមនិងសេដ្ឋកិច្ចជាបន្តបន្ទាប់របស់ជាតិនិងប្រជាជនកម្ពុជាជាពិសេសនាពេលបច្ចុប្បន្ននេះគឺសត្វតែប្រសូតចេញពីកត្តាសន្តិភាពស្ថិរភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមដែលមិនអាចកាត់ផ្ដាច់ពីការចូលរួមធ្វើពលីកម្មប្រកបដោយមនសិការស្នេហាជាតិរបស់កងកម្លាំងនគរបាលជាតិបានឡើយសម្តេចឧបនាយករដ្ឋមន្ត្រីបានបន្តមានប្រសាសន៍ថានគរបាលនៅមូលដ្ឋានជាពិសេសនគរបាលនៅតាមប៉ុស្តិ៍រដ្ឋបាលក៏បានបំពេញការងារផ្ទាល់ក្នុងជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋហើយការបំពេញការងារប្រកបដោយការទទួលខុសត្រូវបានធ្វើឲ្យនគរបាលមូលដ្ឋាននិងប្រជាពលរដ្ឋមានទំនាក់ទំនងផ្សារភ្ជាប់ជាមួយគ្នាយ៉ាងជិតស្និទ្ធក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនិងសកម្មភាពសង្គមផ្សេងៗទៀតយ៉ាងណាក៏ដោយសម្តេចក្រឡាហោមបានទាញចំណាប់អារម្មណ៍អង្គពិធីឲ្យកត់សម្គាល់អំពីសភាពការតំបន់និងពិភពលោកដែលកំពុងមានការប្រែប្រួលនិងស្មុគស្មាញជាពិសេសសកម្មភាពភេរវកម្មឧក្រិដ្ឋកម្មឆ្លងដែនគ្រប់ប្រភេទការចរាចរជួញដូរនិងប្រព្រឹត្តគ្រឿងញៀនការជួញដូរមនុស្សការជួញដូរអាវុធនិងបទឧក្រិដ្ឋបច្ចេកវិទ្យាព័ត៌មានដ៏ទំនើបដែលកំពុងរីករាលដាលនិងបង្កបញ្ហាក្នុងសង្គមគ្រប់ទីកន្លែងសម្តេចបានក្រើនរំលឹកកម្លាំងនគរបាលជាតិត្រូវបង្កើនស្មារតីប្រុងប្រយ័ត្នក្នុងការដោះស្រាយវិញ្ញាសាដ៏ស្មុគស្មាញអស់ទាំងនេះដោយត្រូវខិតខំលើកកម្ពស់សមត្ថភាពជំនាញគ្រប់ឲ្យបានខ្ជាប់ខ្ជួននៅក្រមសីលធម៌វិជ្ជាជីវៈនិងឥរិយាបថក្នុងការប្រាស្រ័យទាក់ទងជាមួយប្រជាពលរដ្ឋដើម្បីឆ្លើយតបប្រកបដោយប្រសិទ្ធភាពចំពោះបញ្ហាប្រឈមដែលលេចឡើងសម្ដេចធានាសន្តិសុខសំណាក់ធ្នាប់សាធារណៈសុវត្ថិភាពសង្គមដែលជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍជាតិ
នៅក្នុងឱកាសដ៏ថ្លៃថ្លានេះសម្ដេចក្រឡាហុំសូខេងក៏បានបង្ហាញការគាំទ្រចំពោះគោលការណ៍វិធានការប្រកបដោយការបដិញ្ញាចិត្តដែលឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនិតសាវឿនអគ្គស្នងការនគរបាលជាតិតាំងនាមឲ្យកម្លាំងនគរបាលជាតិទាំងមូលបានលើកឡើងជូនអង្គមេតិញហើយសម្ដេចក្នុងនាមរាជរដ្ឋាភិបាលកម្ពុជានិងក្រសួងមហាផ្ទៃបានផ្ដល់អនុសាសន៍មួយចំនួនទៅកាន់ថ្នាក់ដឹកនាំនិងកងកម្លាំងនគរបាលជាតិនៅក្នុងឱកាសដ៏ថ្លៃថ្លានៃពិធីរំលឹកខួបអនុស្សាវរីយ៍ជាប្រវត្តិសាស្ត្រនេះដែរសម្ដេចក្រឡាហោមសូខេងក៏បានមានប្រសាសន៍ថ្វាយនៅអំណរព្រះមហាករុណាធិគុណយ៉ាងជ្រាលជ្រៅជាទីបំផុតថ្វាយអតីតព្រះមហាក្សត្រព្រះបរមរតនកោដ្ឋដែលព្រះអង្គបានចំណាយព្រះកាយពលនិងព្រះបញ្ញាញាណជ្រុំជ្រែងកសាងដឹកនាំកម្លាំងនគរបាលជាតិក្នុងសម័យទាមទារឯករាជ្យនិងបានបន្សល់ទុកបទពិសោធន៍ល្អល្អសម្រាប់កូនចៅជំនាន់ក្រោយសម្ដេចក្រឡាហោមបានថ្វាយព្រះពរសម្ដេចព្រះមហាក្សត្រីនិងបានថ្វាយព្រះពរនិងថ្លែងនៅព្រះអំណរព្រះមហាករុណាធិគុណយ៉ាងជ្រាលជ្រៅថ្វាយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលបានប្រទានថ្ងៃកំណើតជូនដល់នគរបាលជាតិកម្ពុជានិងថ្លែងអំណរគុណសម្ដេចប្រធានរដ្ឋសភាសម្ដេចប្រធានព្រឹទ្ធសភានិងសម្ដេចនាយករដ្ឋមន្ត្រីចំពោះការដឹកនាំនិងកសាងប្រទេសឲ្យរីកចម្រើនឥតឈប់ឈរជាចុងបញ្ចប់សម្ដេចក្រឡាហោមសូខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានសម្ដែងការគោរពនិងអរគុណដល់ជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំនគរបាលជាតិគ្រប់ចំនួនទាំងអស់ទាំងអ្នកដែលបានពលីជីវិតមានពិការភាពចូលនិវត្តន៍និងកំពុងបំពេញភារកិច្ចដែលបានជ្រោមជ្រែងកសាងដឹកនាំកម្លាំងនគរបាលជាតិកម្ពុជាឲ្យមានសកម្មភាពនិងបង្កើតបាននូវសមិទ្ធផលយ៉ាងច្រើនក្នុងការរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមតាំងពីអតីតកាលរហូតមកដល់បច្ចុប្បន្ននេះបាទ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